ពេញនេះយើងលេងកន្លះនេះកន្លះសុលនេះយើងលេងដូពេញមី minor ពេញគេពីខាងបីនេះយើងលេងឡា minor ពេញនេះរ៉េ minor កន្លះហើយសុលកន្លះហើយចូលដូនេះលេងពេញវិញបាទបងប្អូនអរគ្នាដោយសារម្សិលមិញខ្ញុំបានចេញវីដេអូ cover បទចម្រៀងមួយដែលទើបតែចេញដែរណាបទហ្នឹងខ្លះគេថា original តែមានខ្លះគេថា copy ពីថៃមកហើយគេបានផ្ញើ link បទចម្រៀងហ្នឹងឲ្យខ្ញុំស្ដាប់ដែរខ្ញុំស្ដាប់ទៅវាស្តៀងស្តៀងគ្នាប៉ុន្តែវាមិនដូចទាំងស្រុងហើយខ្ញុំក៏មិនដឹងថាវា original ឬអីដែរតែគាត់ថាខ្ញុំយកមក cover លេងអញ្ចឹងហើយក៏ផ្ទុះការគ្រប់គ្រងហើយក៏មានបងប្អូនយើងមួយចំនួនគាត់ស្នើសុំឲ្យខ្ញុំបង្ហាញអាកលេងអាកអីខ្លះលេងរបៀបមិនអញ្ចឹងណាហើយសូមបញ្ជាក់ថាខ្ញុំក៏មិនមែនជាអ្នកចេះលេងអីខ្លាំងដែរខ្ញុំគាត់តែរៀនលេងកំសាន្តកំសាន្តលេងទេរៀនក្រៅថ្នាក់ទេហ្គីតាខ្ញុំរៀនអត់មានគ្រូមានអីទេគ្រូបានរៀនបានជា2ខែ3ខែដែរប៉ុន្តែគាត់ថាខ្ញុំទៅរៀនយកតិចនិចខ្លះខ្លះពីគាត់អញ្ចឹងតែបើរៀនចេះហ្មងខ្ញុំរៀននៅផ្ទះរៀននៅឲ្យខ្លួនឯងទេស្រាវជ្រាវខ្លួនឯងហាត់លេងខ្លួនឯងទេអញ្ចឹងខុសតអីសម្រាប់រៀនច្បងគាត់ចេះខ្លាំងខ្លាំងអីអាហ្នឹងក៏ប្រកាន់ដែរខ្ញុំគាត់បង្ហាញទៅដល់បងប្អូនយើងដែលគាត់ចង់ចេះហើយគាត់ជាអ្នកហាត់រៀនដំបូងដំបូងដែរណាដល់សម្រាប់បងបងដែលគាត់ចេះហើយ start ហើយអាហ្នឹងមិនបាច់មើលវីដេអូខ្ញុំទេអឺខ្ញុំចេះតិចតួចតែទេហើយក៏ឃើញបងប្អូនយើងគាត់សំណូមពរយើងខ្ញុំក៏អឺសាកចេញបរៀនដែរខ្ញុំអត់ដែរចេញបរៀនទេខ្ញុំរៀនតែលេងខ្លួនឯងស្ដាប់ខ្លួនឯងដោយសារខ្ញុំមិនប្រកែកទេអញ្ចឹងសម្រាប់បទអឺទៅចុះបអស់និស័យដែលខ្ញុំ cover ម្សិលមិញហ្នឹងសម្រាប់អាកលេងគឺលេងស្រួលទេហើយលេងគេលេងនៅក្នុងតុងដូហើយអញ្ចឹងសម្រាប់អ្នកទៅតែចាប់ដើមក៏អាចលេងបានដែរព្រោះវាអត់មានអាកណាដែលពិបាកទេអាកវាស្រួលស្រួលទេមានអញ្ចឹងទីមួយដើម្បីរៀនលេងបានទីមួយបងប្អូនអរគ្នាត្រូវមានហ្គីតាហើយមានកប៉ោកប៉ោលេងអត់ត្រូវហើយអញ្ចឹងកប៉ោគឺយើងត្រូវគៀបនៅខ្ទង់ទី3បងប្អូនអរគ្នារាប់មក1 2 3អញ្ចឹងនេះខ្ទង់ទី3យើងគៀបនឹងមកបន្ទាប់មកអឺខ្ញុំបង្ហាញអាកដែលមាននៅក្នុង refrain ដែលខ្ញុំលេងហ្នឹងណាខ្ញុំអត់បង្ហាញពេញទេព្រោះពេញក៏វានៅអាកប៉ុណ្ណឹងដែរវាអត់ទៅណាតែខ្ញុំលេងតែ refrain ឲ្យម្សិលមិញដូចខ្ញុំចេញវីដេអូមកទីអញ្ចឹងណាអញ្ចឹងទី1មានឡា minor ឡា minor លើកទី1ហ្នឹងមានពេញយើងលេងពេញហើយយើងលេងពេញមួយទៀតលេងបដាឲ្យពេញណាតមកទៀតយើងចូលមួយទៀតអស់មួយទៀតយើងលេងតែកន្លះទេកន្លះយើងចូលទៅសុលសុលហ្នឹងលេងកន្លះដែរកន្លះឲ្យបានចូលទៅលេងដូដូនោះយើងបដាពេញដែរហើយមិនលេងទៅលេងមី minor មី minor យើងលេងពេញដែរលេងមកបានយើងចូលឡា minor ឡា minor យើងលេងពេញទៀតពេញទៀតយើងចូលរ៉េរ៉េ minor រ៉េ minor ហើយយើងចូលទៅសុលរ៉េ minor វិញកន្លះដែរសុលនេះក៏កន្លះដែរហើយបានយើងទៅលេងដូពេញវិញអញ្ចឹងអាខ្វល់មានតែប៉ុណ្្នឹងទេទី1ឡាសុលដូមី minor រ៉េហើយសុលដូវិញដែរហ្នឹងតែប៉ុណ្្នឹងទេអត់មានហ្វាមានអីមាន C អីពិបាកអញ្ចឹងសម្រាប់អ្នក beginner ក៏លេងបានដែរតោះអញ្ចឹងអឺទៅលេងទាំងអស់គ្នាបងប្អូនអរគ្នាខ្ញុំខ្ញុំជាឱកាសដែលខ្ញុំចាក់បទចម្រៀងគេហើយខ្ញុំលេងតាមតោះ OK យើងលេងពេញយើងចូលឡាមួយទៀតពេញដើរពេញនេះយើងលេងកន្លះនេះកន្លះសុលនេះយើងលេងដូពេញមី minor ពេញគេពីខាងបីនេះយើងលេងឡា minor ពេញនេះរ៉េ minor កន្លះហើយសុលកន្លះហើយចូលដូនេះលេងពេញវិញអញ្ចឹង refrain ប៉ុណ្ណឹងទេមានប៉ុណ្ណឹងទេចប់ហើយអញ្ចឹងបងប្អូនអាចទៅហាត់លេងទាំងអស់គ្នាបានហើយស្ដាប់ទៅហើយខ្ញុំអត់ជាងឲ្យទេព្រោះខ្ញុំជាងអត់កើតទេខ្ញុំជាងអត់បរោ bye bye សម្រាប់ការវីដេអូទស្សនាវីដេអូសង្ឃឹមថាវីដេអូមួយនេះអាចឲ្យបងប្អូនទាំងគ្នាអាចយកទៅរៀនលេងបានហើយបើអត់ច្បាស់ឡើយនេះអាចអឺ comment មកទៀតមកខ្ញុំចេញឲ្យច្បាស់តិចទៀតព្រោះខ្ញុំគិតថាមិញវាច្បាស់ហើយសម្រាប់ បង្ហាញវាដូចជាអត់មានអីណាមួយវាអកស្រួលស្រួលទេអរគុណបងប្អូនអរគ្នាសម្រាប់ការចូលចិត្ត